សួស្តីទាំងអស់គ្នាយើងមកទស្សនាបន្តជាមួយនឹងរឿងភ្នោទេវតា10000ឆ្នាំភាគទី8ដែលជាភាគបន្តណាគឺនៅពេលដែលឈិនណានចង់នឹងចាក់ចែងពីក្នុងរាជវាំងនឹងទៅហើយនឹងគេបានជាផ្លេចថានឹងយកសម្បត្តិយកអាសិភើទៅត្រូវបកប្រែទៅឲ្យទេវតាចាស់បិសាចចាស់នឹងណាតំពួចុងក្រោយយកទៅឲ្យអញ្ចឹងគេក៏គិតថានឹងយកវាទៅឲ្យព្រះនាងយូអឺនៅពេលដែលពួកគេទាំងពីរនាក់គឺឈិនណានជាមួយនឹងតុងតុងនឹងបានចេញមកខាងក្រៅក៏បានជួបជាមួយនឹងព្រះនាងយូអឺដែលពេលវេលាមួយនឹងវារៀងយប់ជ្រៅបន្តិចហើយក៏ប៉ុន្តែពួកគេក៏ចម្លែកចិត្តបន្តពីបានឃើញព្រះនាងយូអឺដើរចេញពីដំណាក់ពួកគេក៏បានដើរទៅតាមពីខាងក្រោយអានេះមិនត្រឹមតែដើរទេហក់ផងលោតផងហ្នឹងណាទៅដល់ហើយក៏បានឃើញព្រះនាងយូអឺកំពុងតែជួបគ្នាជាមួយនឹងម្ចាស់បងគឺព្រះនាងចាងនៅឯមុខដំណាក់របស់ព្រះបិតាព្រះនាងយូអឺក៏ព្យាយាមសុំការអនុញ្ញាតពីម្ចាស់បងចូលទៅជួបជាមួយនឹងបិតាថែមទាំងបានយកផ្កាឈូកភ្លើងទេវតានឹងយកទៅថ្វាយបិតាដើម្បីព្យាបាលជំងឺនិងបំណងសុំការអនុញ្ញាតពីបិតាឲ្យលុបចោលមង្គលការរបស់នាងជាមួយនឹងលោកសេនាប្រមុខស៊ីម៉ាលីងខុងប៉ុន្តែម្ចាស់បងគឺព្រះនាងចាងនឹងគាត់បដិសេធគាត់ថាមិនចាំបាច់ចូលទៅនោះទេទោះយ៉ាងណាក៏ដោយមង្គលការរបស់ឯងគឺមិនអាចលុបចោលបាននោះទេយូអឺក៏ព្យាយាមប្រកែកជាមួយនឹងបងស្រីថាបងស្រីគឺជានារីបរិសុទ្ធមិនចាំបាច់រៀបការដូច្នេះឲ្យបងស្រីមិនយល់អំពីអារម្មណ៍ដែលគ្មានមនុស្សចេតនាចំពោះនារីម្នាក់ហើយឲ្យទៅរៀបការបែបហ្នឹងទេនិយាយដល់ចំណុចហ្នឹងក៏ធ្វើឲ្យព្រះនាងចាងខឹងជាមួយនឹងប្អូនស្រីរួចហើយនាងក៏បានទះកំភ្លៀងប្អូនស្រីមួយកំភ្លៀងធ្វើឲ្យព្រះនាងយូអឺក៏បានរត់ចេញពីកន្លែងហ្នឹងបាត់បន្ទាប់ពីយូអឺបានចាក់ចេញពីកន្លែងហ្នឹងហើយព្រះនាងចាងក៏បានប្រើឲ្យអង្គរៈទាំងពីរគឺយូស៊ីជាមួយនឹងហូឈៀនហ្នឹងទៅធ្វើការងារបន្តទៀតតាមការបញ្ជារបស់គាត់បន្ទាប់ពីទាំងអស់គ្នាបានចេញទៅផុតទៅបិតារបស់ព្រះនាងចាងជាមួយនឹងព្រះនាងយូអឺដែលជាស្ដេចនោះគាត់ក៏បានចេញមកពីក្នុងបន្ទប់នៅពេលនោះព្រះនាងចាងក៏បានសួរទៅបិតារបស់ខ្លួនថាតើបិតាបានស្ដាប់ឮអស់ហើយមែនព្រះបិតាក៏បាននិយាយសោកស្ដាយចំពោះបុត្រីរបស់គាត់គឺយូអឺដែលសារតែគាត់អត់មានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការការពារកូនស្រីទាំងពីរនាក់នឹងទេត្បិតអីតែបង្កើតពួកគេមកឲ្យរស់នៅក្នុងត្រកូលរាជវង្សមានទ្រព្យសម្បត្តិនិងមានកិត្តិយសខ្ពង់ខ្ពស់ក៏ប៉ុន្តែមិនអាចផ្ដល់សេរីភាពនឹងការសម្រេចចិត្តឲ្យពួកគេទាំងពីរនឹងទលំទលាយបានណាមួយទៀតដោយសារតែស្ថានភាពអាការៈរបស់គាត់បច្ចុប្បន្ននឹងគឺមិនអនុញ្ញាតឲ្យមន្ត្រីនៅខាងក្រៅនឹងបានដឹងនោះទេព្រោះអីនឹងនៅក្នុងរាជវង្សរបស់គាត់នៅក្នុងការគ្រប់គ្រងនគររបស់គាត់មន្ត្រីទាំងអស់កំពុងតែនាំគ្នាចលាចលបែងចែកអំណាចជាបច្ចុប្បន្នណាមួយទៀតបច្ចុប្បន្ននៅក្នុងរាជការគឺមានតែត្រកូលស៊ឺម៉ាលីងខុងនឹងទេគឺជាអ្នកមានអំណាចខ្លាំងជាងគេដូច្នេះហើយត្រូវពឹងផ្អែកទៅលើគេបន្តទៀតនៅពេលនោះព្រះនាងចាងក៏បានរាយការណ៍ប្រាប់ទៅកាន់បិតារបស់ខ្លួនថាបុត្របានសម្រេចចិត្តបញ្ជាឲ្យគេទៅសម្លាប់ឈិនណានចោលហើយព្រោះមើលទៅគេនឹងដូចជាគ្មានប្រយោជន៍បន្តទៀតទេគេគឺជាមនុស្សអត់បានការសូម្បីតែក្បាច់គុណក៏មិនចេះផងទុកគេនៅយូរនឹងនាំតែមានបញ្ហាកាន់តែយូរទេបិតានឹងគាត់ក៏បាននិយាយថាត្រូវហើយព្រោះអីនឹងបច្ចុប្បន្ននេះបន្តតែបានដឹងថាយូអឺមានភាពស្និទ្ធស្នាលជាមួយនឹងឈិនណាននៅក្នុងរាជការគ្រួសារតកូលស៊ឺម៉ាលីងខុងនឹងគឺតែងតែកំ plain អំពីបញ្ហានឹងទៅកាន់គាត់ណាធ្វើឲ្យគាត់ក៏ពិបាកដោះស្រាយដែរឈិនណានបន្តតែបានលបស្ដាប់ឮសម្ដីរបស់ព្រះនាងចាងហើយគេក៏បាននិយាយតែម្នាក់ឯងថាបើព្រះនាងគ្មានធម៌មេត្តាទេកុំចាប់ប្រកាន់ថាខ្ញុំនឹងគ្មានភាពយុត្តិធម៌ឲ្យសោះបន្ទាប់ពីនឹងទៅនឹងគេក៏បានលួចចូលទៅមើលកន្លែងទុកដាក់ធ្នូទេវតាហ៊ូអ៊ីនឹងដែលមានបំណងចង់ទៅលួចធ្នូទេវតានឹងត្រឡប់ទៅវិញព្រោះណាមួយទៀតធ្នូទេវតានេះគឺជាធ្នូរបស់គេតាំងពី10000ឆ្នាំមុនមកម្ល៉េះនៅពេលដែលទៅដល់កន្លែងនោះគេក៏បានប្រទះឃើញនៅព្រឹទ្ធាចារ្យពីរនាក់ដែលកំពុងតែអង្គុយយាមទៅលើធ្នូទេវតាហ៊ូអ៊ីនឹងប៉ុន្តែនៅទីនោះគេក៏បានឃើញគប់ភ្លើងជាច្រើនដូច្នេះហើយគេក៏រកល្បិចធ្វើឲ្យមានភ្លើងឆេះនៅខាងក្រៅនឹងមកហុយផ្សែងចូលទៅខាងក្នុងអំឡុងពេលនោះផងដែរក៏មានព្រឹទ្ធាចារ្យម្នាក់គាត់មានការធុញទ្រាន់នៅក្នុងការយាមកាមធ្នូទេវតាហ៊ូអ៊ីនឹងពីមួយថ្ងៃទៅមួយថ្ងៃមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំដោយមិនដែលបានចាក់ចេញទៅណាតលែសោះឆ្នាំក៏បញ្ជាឲ្យអាកូននេះតូចតុងតុងនឹងបោះក្បឹងពីលើទម្លាក់ចូលទៅដើម្បីបិទឆោតឲ្យព្រឹទ្ធាចារ្យម្នាក់បានចាក់ចេញទៅតាមអាកូននេះតុងតុងនឹងចំណែកឯគេវិញក៏បានទៅបិទឆោតព្រឹទ្ធាចារ្យម្នាក់ទៀតដែលបានមកហុយផ្សែងចូលមកក្នុងបន្ទប់ការពារធ្នូទេវតាហ៊ូអ៊ីនឹងរួចហើយក៏បានបន្លំយកធ្នូទេវតានឹងចាក់ចេញពីកន្លែងនឹងបាត់ទាំងដែលព្រឹទ្ធាចារ្យទាំងពីរនឹងមើលមិនដឹងសោះថាណាគេគឺជាអ្នកមកលួចនឹងណាសូម្បីតែមើលនឹងក៏មើលមិនទាន់ផងចំណែកព្រះនាងយូអឺនៅវិញនឹងកំពុងតែយំដោយសារតែបងស្រីបានតែកំភៀងអមាញ់មិញនឹងរត់មកដល់ដំណាក់ក៏អង្គុយយំដេកយំតែម្នាក់ឯងរហូតយូស៊ីជាមួយនឹងហូឈៀនមិនដឹងថាត្រូវលួងព្រះនាងបែបណាគេក៏បានចាក់ចេញដោយគិតថាគួរទៅដល់ពេលវេលាដែលគេត្រូវធ្វើទៅតាមបញ្ជារបស់ព្រះនាងចាងទៅសម្លាប់ឈិនណានចោលហើយប៉ុន្តែអំឡុងពេលហ្នឹងមុនពេលដែលចាក់ចេញមកព្រះនាងយូអឺក៏សង្ស័យថាពួកឯងទាំងពីរកំពុងតែខ្សឹបខ្សៀវគ្នារឿងអីតើបងស្រីរបស់ខ្ញុំបញ្ជាឯងទៅធ្វើអីព្រះនាងយូអឺក៏ជំរិតសួរពួកគេរហូតដល់ពួកគេនឹងយល់ព្រមប្រាប់ការពិតតែម្ដងចំណែកអាកូននេះតងតងនៅវិញត្រឡប់ទៅដល់បន្ទប់វិញវារអ៊ូរទាំថាកុំតែខ្ញុំរត់លឿនពួនលឿនបន្តិចហ្នឹងកុំអីនឹងប្រហែលជាត្រូវគេចាប់បានបាត់ទៅហើយប៉ុន្តែឥឡូវហ្នឹងគឺខ្ញុំហត់ណាស់មិនអាចធ្វើដំណើរបានទៀតទេយើងគិតថាចាំព្រឹកស្អែកចាំចាក់ចេញពីក្នុងរាជវាំងហ្នឹងបានឯអត់ឈិនណានថាបើឯងចង់នៅបន្តទៀតទៅព្រោះថាបើយើងនៅយូរបញ្ហាក៏កាន់តែមានច្រើនដែរបើឯងមិនទៅនៅពេលនេះទេខ្ញុំទៅតែម្នាក់ឯងបានហើយ
អាតុងតុងវាក៏ហៅទៅតាមម្ចាស់របស់វាបន្តទៀតរៀបតែនឹងចាក់ចេញពីក្នុងបន្ទប់នឹងឆ្នាំក៏បានលឺសំឡេងដូចជាមានអ្នកណាម្នាក់កំពុងតែដើរចូលមកទើបគេក៏បានយកធ្នូហ៊ូអ៊ីទៅលាក់ទុកនៅក្នុងទូខោអាវរួចហើយទៅអង្គុយទៅលើគ្រែធ្វើដូចជាធម្មតាបន្តែក្រោយមកព្រះនាងយូអឺគាត់ក៏បានដើរចូលទៅដល់ហើយគាត់ក៏មានការសង្ស័យសួរទៅកាន់ឆ្នាំថាមិនបានជាលោកនឹងពាក់អាវក្រោះមកគេងយប់បែបហ្នឹងឆ្នាំក៏បានបន្លប់ថាគឺខ្ញុំទម្លាប់ទៅហើយអត់អីនោះទេចុះព្រះនាងមកបន្ទប់របស់ខ្ញុំទាំងកណ្ដាលយប់ហ្នឹងមានកាយដែរព្រះនាងយូអឺបានខ្វល់អីច្រើនទេក៏បានទៅចាប់ដៃឆ្នាំនិងបានប្រាប់ថាឲ្យលឿនឡើងមកតាមខ្ញុំមកមិនចាំបាច់សួរអ្វីទាំងអស់គ្រាន់តែមកតាមខ្ញុំទៅបានហើយព្រោះខ្ញុំមកនេះគឺកំពុងតែជួយជីវិតរបស់លោកលើចំណុចនឹងឆ្នាំក៏រៀងស្ងប់បន្តិចរៀងត្រឹងបន្តិចហើយក៏សួរនាំទៅកាន់ព្រះនាងបន្តទៀតថានរណាគេចង់សម្លាប់ខ្ញុំទៅព្រះនាងយូអឺគ្រាន់តែប្រាប់ទៅគេវិញថាអត់ទេមកតាមតែខ្ញុំមកបានហើយគ្រាន់តែដឹងថាមានគេចង់សម្លាប់លោកទៅគឺគ្រប់គ្រាន់ហើយដោយសារតែឆ្នាំក្រកំរើខ្លាំងពេកនឹងឯងព្រះនាងយូអឺក៏ចង់ទៅរៀបចំសម្លៀកបំពាក់ឲ្យគេដើម្បីបញ្ញាបញ្ញាចាក់ចេញពីកន្លែងហ្នឹងទៀតតែនឹងទៅបើកទូក៏ឲ្យទៅហើយឆ្នាំក៏បានចាប់ដៃព្រះនាងជាប់ព្រះនាងក៏សង្ស័យថាមិនដែរនៅក្នុងទូហ្នឹងមានលក្ខណាគេមែនដែរឬក៏អត់ទេមិនបានជាមិនចង់ខ្ញុំបើកមើលអញ្ចឹងឆ្នាំក៏រៀងធូរទ្រូងបន្តិចគិតស្មានតែព្រះនាងយូអឺសង្ស័យហើយតើគេក៏បានប្រាប់ថាមិនមែនទេគ្រាន់តែសម្លៀកបំពាក់របស់ខ្ញុំវារៀងរញ៉េរញ៉ៃមិនចង់ឲ្យព្រះនាងឃើញអញ្ចឹងហើយក៏ឲ្យព្រះនាងបាយខ្នងទៅហើយព្រះនាងក៏ពុំទៅរាប់ប្រាក់ត្រៀមសម្រាប់សហួយធ្វើដំណើរចេញទៅខាងក្រៅហ្នឹងតែរាប់ចុះរាប់ឡើងទៅព្រះនាងក៏នឹកឃើញថាបើយើងមានប្រាក់ច្រើនអញ្ចឹងទៅហើយចាំបាច់ទៅរៀបចំឲ្យវ៉ាន់ធ្វើអីទៅដល់កន្លែងណាប្រទះអីឃើញទិញរបស់នឹងប្រើតែម្ដងទៅអញ្ចឹងក៏កលិចទៅហៅឈិនណានចំពេលឈិនណានមិនទាន់នឹងរៀបចំធ្នូហ៊ូអ៊ីដាក់ចូលទៅក្នុងប្រអប់ស្រួលបួលផងព្រះនាងក៏បានប្រទះឃើញទៅយូអឺក៏បានសួរទៅកាន់ឈិនណានថាម៉េចបានជាធ្នូហ៊ូអ៊ីនៅក្នុងដៃរបស់លោកទៅវិញហាកូននេះតូចតុងតុងនេះក៏រួមដៃគ្នាទៅលួចយកមកដែរមែនអត់ហើយថែមទាំងមានបង្វេចខោអាវរៀបចំរួចទុកជាមុនទៀតអញ្ចឹងហើយពួកលោកប្រហែលជាដឹងរឿងនឹងមុនហើយមែនអត់ឈិនណានក៏បាននិយាយតាមត្រង់ថាត្រូវហើយព្រះនាងចាងនឹងចង់យកជីវិតរបស់ខ្ញុំរឿងអីដែលខ្ញុំមិនដឹងនោះអញ្ចឹងខ្ញុំចាំម្កាលទៀតមិនរៀបចំបង្វេចដើម្បីរត់គេចព្រះនាងមានជំរើសពីរទី1គឺរាយការឲ្យគេមកចាប់ខ្លួនខ្ញុំហើយមួយទៀតនឹងគឺជាផ្លូវឲ្យខ្ញុំធ្វើដំណើរទៅមុខបន្តទៀតព្រះនាងយូអឺក៏បានត្រឹងបន្តិចរួចហើយក៏បានស្រែកប្រាប់ទៅកាន់ឈិនណានថាចាំមកផ្លែតខ្ញុំចង់ទៅជាមួយនឹងលោកដែរគ្រាន់តែឮអញ្ចឹងភ្លាមឈិនណានក៏ចង់បាក់ចង្កេះព្រោះអីគិតថាបើព្រះនាងយូអឺទៅជាមួយនឹងគេប្រកាសជាមានរឿងធំបន្តទៀតគឺមិនអាចជិះខ្លួនបានងាយស្រួលនោះទេតែព្រះនាងយូអឺក៏បានបកស្រាយប្រាប់ទៅកាន់ឈិនណានថាកុំអារម្មណ៍អីខ្ញុំមិនមែនទៅដោយសារតែលោកទេខ្ញុំគ្រាន់តែចង់គេចវេះពីមង្គលការអញ្ចឹងបើពួកយើងមានបំណងចង់ចាកចេញពីក្នុងរាជវាំងជាមួយគ្នាទៅហើយគួរតែរួមកម្លាំងគ្នាទៅអានឹងមានសង្ឃឹមច្រើនបន្តិចមិនអញ្ចឹងទេខ្ញុំប្រកាសជាស្រែកប្រាប់គេឲ្យមកចាប់លោកជាមិនខានរៀបតែនឹងស្រែកទៅហើយនឹងឯងឈិនណានក៏បានខ្ទប់មាត់ព្រះនាងយូអឺជាប់រួចហើយក៏បានបបួលគ្នាទៅជាមួយគ្នាតែម្ដងទៅប៉ុន្តែរៀបតែនឹងចាកចេញនឹងឯងគឺព្រះនាងយូអឺនឹងគាត់សួរមិនឈប់សួររឿងធ្នូទេវតានឹងបើឈិនណានមិនអាចប្រើប្រាស់វាបានផងនឹងឥឡូវនឹងគឺជាមនុស្សដែលគ្មានកម្លាំងធៀបដូចជាមនុស្សពិការម្នាក់អញ្ចឹងតែចាំបាច់អីនឹងត្រូវស្ពីធ្នូទេវតាទាំងធំប៉ុណ្្នឹងនៅតាមខ្លួនបន្តទៀតឈិនណានក៏បានប្រាប់ទៅកាន់ព្រះនាងយូអឺបន្ថែមទៀតថាមិនចាំបាច់សួរនាំអីច្រើនទេបើយើងនៅតែសួរនាំគ្នាចូលឡើងអញ្ចឹងតិចទៀតប្រកាសគេមកទាន់ទៅណាមិនរួចនោះទេនិយាយមិនទាន់ផុតមាត់នឹងផងកូនចៅរបស់ស៊ឺម៉ាលីងខុងក៏បានមកដល់ដែលស៊ឺម៉ាលីងខុងក៏មកទៅជិះនេះហោះមកត្រៀមຈັດការទៅលើឈិនណានបន្តទៅទៀតដល់ចុះមកដល់ភ្លាមនេះគេបានប្រាប់ទៅកាន់ព្រះនាងយូអឺថាការពិតទៅគឺគេបានសង្ស័យទៅលើឈិនណានយូរណាស់ទៅហើយគ្រាន់តែឈិនណានចាក់ចេញពីក្នុងបន្ទប់រៀងយូរបន្តិចនឹងមានកូនចៅរបស់គេបានទៅរីការរួចជាស្រេចគេក៏គិតថាប្រកបជាមានបញ្ហាជាមិនខានដូច្នេះហើយបានជាគេបញ្ញាបញ្ញាប្រមូលកងកម្លាំងកូនចៅរបស់គេនឹងមកឡោមព័ទ្ធនៅកន្លែងនឹងឯងអញ្ចឹងអ្នកទាំងពីរមិនអាចចាក់ចេញពីកន្លែងនឹងបាននោះទេនៅពេលនឹងព្រះនាងយូអឺគាត់ក៏បានតបស្ដីបន្ទោសទៅកាន់ស៊ឺម៉ាលីងខុងនឹងថាលោកមកទីនេះគ្រាន់តែចង់ហាមឃាត់ខ្ញុំមិនចង់ឲ្យខ្ញុំចាក់ចេញទៅឲ្យខ្ញុំនៅរៀបការជាមួយនឹងលោកប៉ុន្តែខ្ញុំប្រាប់លោកឲ្យច្បាស់គឺខ្ញុំដាច់ខាតមិនរៀបការជាមួយនឹងលោកនោះទេលឺអញ្ចឹងទៅកូនចៅរបស់ស៊ឺម៉ាលីងខុងមួយចំនួននឹងក៏នឹកឃើញថាវិវរហើយម្ចាស់របស់យើងខ្មាស់គេខ្លាំងណាស់មើលទៅមង្គលការរបស់ពួកគាត់ទាំងពីរនឹងដូចជាគ្មានសង្ឃឹមបន្តទៀតទេលីងខុងនឹងគេក៏យកលេសមួយថាដោយសារតែឈិនណាននឹងលួចធ្នូទេវតាហ៊ូអ៊ីបំផ្លាញសម្បត្តិនគររបស់គេដូច្នេះគេត្រូវតែកាត់ទោសប្រហារជីវិតឈិនណាននៅនឹងកន្លែងតែម្ដងបន្ទាប់ពីនិយាយចប់ហើយគេក៏បានបោះពួយដោយប្រើលំពែរបស់គេសម្ដៅទៅចាក់ឈិនណានឈិនណានក៏បានត្រៀមកម្លាំងទុកជាមុនរួចទៅហើយប៉ុន្តែគេអត់ទាន់បានកម្រើកខ្លួនទេលំពែងមុនទៅដល់ឈិនណាននឹងឯងគឺព្រះនាងយូអឺបានមករងជំនួសដោយគាត់បានប្រាប់ទៅកាន់ស៊ឺម៉ាលីងខុងនឹងថាឈិនណានគឺខ្ញុំជាអ្នកអញ្ជើញគេចូលក្នុងរាជវាំងដូច្នេះខ្ញុំត្រូវតែថែរក្សាសុខភាពរបស់គេមិនអនុញ្ញាតឲ្យនរណាម្នាក់មកប៉ះពាល់ទៅលើអាយុជីវិតរបស់គេបានជាដាច់ខាតហើយដោយសារតែធម៌ពលរបស់ព្រះនាងយូអឺខ្សោយជាងស៊ឺម៉ាលីងខុងព្រះនាងក៏បានប្រើដៃរបស់ខ្លួនទៅចាប់ផ្លែលំពែងរបស់ស៊ឺម៉ាធ្វើឲ្យមានរបួសនិងមុតឈាមឈាមក៏បានខ្ទាតទៅប្រឡាក់មុខរបស់ឈិនណានឈិនណានក៏ចាប់ដើមស្រមៃមើលទិដ្ឋភាពកាលពី10000ឆ្នាំមុននៅពេលនោះគេដូចជាមានសង្សារម្នាក់ដែលមានឈ្មោះថាយូស៊ីនពួកគេទាំងពីរនាក់ក៏ស្ថិតនៅក្នុងភាពតល់ច្រកមួយដែលប្រយុទ្ធជាមួយនឹងខ្លាំងដូចជាសត្រូវរបស់ពួកគេអញ្ចឹងណាហើយដោយសារតែមិនអាចយកឈ្នះសត្រូវដ៏ខ្លាំងនឹងបានយូស៊ីនដោយសារតែចង់ថែរក្សាជីវិតរបស់ឈិនណាននឹងនាងក៏សុខចិត្តលះបង់ជីវិតរបស់ខ្លួនដោយសំអាងថាឈិនណាននឹងនៅលើលោកនេះមានតែឈិនណានតែម្នាក់គត់ដែលល្អចំពោះនាងដូច្នេះហើយម្ដងនេះគឺនាងត្រូវតែការពារឈិនណានឲ្យបានបើទោះបីជាលះបង់ជីវិតរបស់ខ្លួនក៏ដោយបន្ទាប់មកក៏បានប្រើធម្មពលចុងក្រោយរបស់ខ្លួនទៅប្រយុទ្ធជាមួយនឹងសត្រូវម្នាក់នឹងទៅរហូតដល់រលាយព្រលឹងស្លាប់តែម្ដង
ក៏ប៉ុន្តែមុននឹងរលាយបលឹងស្លាប់នាងក៏បានបោះសម្ដីថាសង្ឃឹមថានៅពេលដែលឈ្នានចាស់ទៅនឹងនៅតែចងចាំឈ្មោះរបស់នាងគឺយូស៊ីននៅក្នុងចិត្តរបស់ឈ្នានជារៀងរហូតត្រឡប់មកដល់ពេលបច្ចុប្បន្នវិញនៅពេលដែលប្រនាងយូអឺកំពុងតែតតាំងជាមួយនឹងលីងខុងនឹងឯងប្រនាងយូអឺក៏បានវាយគេខ្ទាតទៅម្ខាងទៅលីងខុងក៏បានគំរាមទៅកាន់ប្រនាងយូអឺថាប្រនាងក៏បង្ខំទូបង្គំខ្លាំងពេកបន្ទាប់ពីនឹងទៅគេក៏បានបញ្ជានាគហោះរបស់គេដែលមានធម៌ពលកម្រិតទី3ដែលជាធម៌ពលមួយដែលមនុស្សទាំងអស់គ្នាដែលកំពុងតែឈរនៅកន្លែងហ្នឹងអត់ទាន់មាននរណាម្នាក់ប្រយុទ្ធឈ្នះចំពោះនាគហោះមួយនឹងនៅឡើយនោះទេអញ្ចឹងព្រះនាងយូអឺក៏បានប្រាប់ទៅកាន់ឈិនណានឹងថានៅពេលដែលខ្ញុំរាប់1 2 3ពួកយើងរត់បំបាយផ្លូវគ្នាព្រោះអីខ្ញុំមិនមែនជាដៃគូរបស់នាងហោះមួយនឹងទេឈិនណានក៏បានអឺអាជាមួយនឹងព្រះនាងយូអឺក៏ប៉ុន្តែគេក៏បានទម្លាក់បង្វេចចោលនិងរៀបចំធ្នូទេវតារបស់គេបាញ់សម្ដៅទៅកាន់នាងហោះមួយក្បាលហ្នឹងឲ្យវាធ្លាក់មកដីលាន់សូរទៅក្ដុកទាំងអស់គ្នានៅពេលដែលបានឃើញថានាងហោះមួយក្បាលហ្នឹងត្រូវបានឈិនណានបាញ់ទម្លាក់មកដីដោយប្រាស់ធ្នូទេវតាហូអ៊ីម្នាក់ម្នាក់ក៏បោកភ្នែកប៉ុនប៉ោតដើម្បីសម្លឹងទៅមើលណាដោយមិននឹកស្មានថាឈិនណានគឺគេមានសមត្ថភាពខ្លាំងបែបនឹងនោះទេបន្ទាប់ពីបានបាញ់ទម្លាក់នាគហោះមួយក្បាលដ៏ធំនឹងធ្លាក់មកដល់ដីលាន់សូទៅក្ដុករួចហើយឈិនណានក៏បានដឹកដៃប្រនាងយូអឺដើរចាក់ចេញពីកន្លែងនោះទៅថែមទាំងដើរបុកអាស៊ឺម៉ាលីងខុង